ចា អាវុធសម្រាប់របស់ Carrick មាន3នាក់ 3នាក់ ទី1គេហៅថាអឺអាវុធរត់កាត់ខ្សែការពារបានមួយទៀតអាវុធដែលព្យាយាមបង្កើតឱកាសឲ្យខ្សែប្រយុទ្ធ បាទ មួយទៀតអាវុធចាំសុទ្ធ អាវុធចាំសុទ្ធ អាវុធចាំសុទ្ធ អាវុធចាំសុទ្ធគឺ Rasmus Højlund អាវុធដែលអាចរត់កាត់ខ្សែការពារច្បាស់គឺ Marco Rashford បាទ អាវុធដែលព្យាយាមគេហៅថាលេងបាល់បែប 1 2 បង្កើតឱកាសគឺ Jadon Sancho បាទ 3នាក់នេះគឺស្ថិតនៅក្នុងរ៉ាដារបស់ Man U នៅឡើយទេអត់ទាន់ក្លឹបណា 100% មកទេ បាទ យើងចាំថាជំនាន់ Michael Carrick ដឹកនាំ Marco Rashford Sancho សិតតែនៅជាមួយនឹង Michael Carrick ទាំងអស់ បាទ Rashford គាត់ចេញពី Man U មិនមែនចេញដោយសារតែបញ្ហាលុយ Rashford គឺចង់បានការលេងដោយសប្បាយចិត្តការលេងដោយមាន dressing room ដោយបែបរាប់អានគ្នាយល់ចិត្តគ្នាបាទគេហៅថា free style ផងគួបផ្សំជាមួយនឹង free style ផងនៅពេលដែល Rashford លេងក្រោមទម្រង់តាហៈនិងក្រោមទម្រង់លោក Robin Amorim ភាគច្រើន Rashford គាត់បាត់បង់ free style របស់គាត់ច្រើនច្រើនមែនទែនពិសេសគឺគាត់ទទួលយកអ្វីដែលជាលក្ខខណ្ឌតំបន់ដែលឲ្យគាត់ត្រូវលេងហើយវាបាត់បង់អាសេរីភាពក្នុងការលេងគាត់ច្រើន បាត់បង់បាទ កត្តានឹងហើយដែលធ្វើឲ្យ Rashford គាត់ចាប់ផ្ដើមថយអារម្មណ៍គាត់ថាគាត់មានអារម្មណ៍ថាដូចជាកីឡាករនៅអង់គ្លេសយុវជនយើងដឹងហើយអារម្មណ៍ពួកគាត់ក្មេងៗគឺអត់ដូចជំនាន់មុនទេកត្តាហ្នឹងដែលធ្វើឲ្យគាត់ចាប់ផ្ដើមថាកន្លែងនេះវាមិនមែនជាសេចក្តីសុខផ្លូវចិត្តរបស់គាត់ បាទ បាទវាគប់សំជាមួយនឹងគាត់ធ្លាប់បាក់ទឹកចិត្តដែរវាមានរឿងរ៉ាវដូរគ្រូគាត់ក៏ធ្លាប់និយាយដែរអញ្ចឹង Rashford អាចនឹងពិចារណាប្រសិនបើ Michael Carrick បន្តកុងត្រាជាមួយ Man U ជាផ្លូវការថា2ឆ្នាំឬក៏គេផ្ដល់ថា2ឆ្នាំបូក1 បាទបាទត្រូវហើយទូទៅចឹង ប្រសិនមកនិយាយមិនណាហ៊ានតែថ្នាក់ដឹកនាំ Manchester United ហ៊ានតែបន្តកុងត្រាឲ្យ Carrick 2ឆ្នាំបូក1សូម្បីតែ Sancho សូម្បីតែ Marco Rashford អាចនឹងពិចារណាមកលេងវិញតែប្រសិនបើថ្នាក់ដឹកនាំ Man U មិនមានផែនការបន្ត2ឆ្នាំបូក1ឲ្យ Michael Carrick ទេ Rashford ស្ថិតនៅក្នុងការលេងឲ្យ Barcelona លក់ទៅឲ្យ Barcelona Sancho ស្ថិតនៅក្នុងការទៅលេងក្លឹបផ្សេងៗដែលហ៊ានចំណាយលុយទិញរូបគេយើងងាកមក Sancho វិញ Sancho ជាកីឡាករមួយយើងយើងមើលនៅពេលដែលគាត់លេងនៅ Dortmund Sancho ជាកីឡាករមួយដែលលេងចិត្តសប្បាយសប្បាយបាទមិនលក្ខណៈបជាឲ្យគាត់ដេញប្រេះគេដាច់កលៀនអីទេតាហៈតារើមណូតាហៈគោគឺជាយាមចូលចិត្តឲ្យ Sancho ដេញប្រេះគេខ្លាំងមែនតើ បាទ ស្របពេលដែលចរិត Sancho ជាកីឡាករដែលអត់ចូលចិត្តដេញប្រេះគេទេជាកីឡាករដែលព្យាយាមចូលចិត្តលេង1 2ចង្វាក់ dribble ច្រើនជាងការគ្រប់គ្រងបាល់ច្រើនជាងហើយកាត់ទៅឲ្យប្រយុទ្ធតែនៅពេលដែលគាត់លេងជាមួយតាហៈតាហៈព្យាយាមដូរទម្លាប់គាត់សួរថាតើ Sancho មានបញ្ហាជាមួយ Man U គឺបញ្ហាដោយសារតែលុយបញ្ហាដោយសារតែការលេងឬក៏បញ្ហាដោយសារតែគាត់មិនស្រឡាញ់ក្លឹបគឺមិនមែនគាត់មិនស្រឡាញ់ក្លឹបទេគឺទម្រង់តាក់តងទៅនឹងអារឿងទម្រង់នឹងហ្មងសម្ពាធវិន័យរបស់តាហៈវិន័យគឺតឹងរឹងគាត់គេហៅថាមិនសូវ polite មិនសូវមានក្រុមសិលធម៌ជាមួយកីឡាករម៉ានទេ បាទ ក្មេងៗគេអត់ត្រូវការទេមនីធ្លាប់និយាយមនីក៏ធ្លាប់ដែរក្មេងៗត្រូវការលួងបងឯងច្រើនតែយកតារើមមកមនីក៏ថាអាចលួងបងឯងមានណាតារើមជាមួយតាហៈស្មើដៃគ្នាតាក់ទងទៅនឹងវិន័យ បាទ យើងងាកទៅមកកូរ៉ាស្វតវិញមកនិយាយទូទៅយើងRasmus Højlund វិញ Rasmus Højlund ជាខ្សែអភិយុទ្ធមួយដែលវាច្រើន10ឱកាសគេសឹងតែមិនបង្កើតឱកាសគាត់បាន2ពីច្រើន1ទេអញ្ចឹងយើងយើងងាកទៅខ្សែបម្រើនៅពេលដែល Højlund លេងជាមួយ Man U តើមានបម្រើប្រមាណអ្នកដែលចូលចិត្តកាត់បាល់ឲ្យ Højlund ដែលអាចក្រោះហោះកាត់ដែលអាចកាត់ក្រោមបានដែលអាច through in ឲ្យ Højlund បានយើងមើលអត់ទាន់មានកីឡាករណាដែលធ្វើអញ្ចឹងឲ្យ Højlund បានជាជាជាបានជោគជ័យណាអញ្ចឹងបងយល់ថាប្រសិនបើ Michael Carrick គាត់យក Højlund បាន Michael Carrick នឹងយល់ពីព្រោះ Michael Carrick ជាអតីតកីឡាករដែលធ្លាប់លេងតំបន់ហ្នឹងកាត់ទៅឲ្យប្រយុទ្ធបងប្អូនជឿយកមើលវីដេអូ Carrick ទៅគឺគាត់តែងតែកាត់ទៅឲ្យខ្សែប្រយុទ្ធបានល្អស្រួលគាត់យល់ចិត្តអំពីប្រយុទ្ធអញ្ចឹងបងគាត់ថា Carrick គាត់យល់ចិត្ត Højlund គាត់យល់ចិត្ត Sancho គាត់យល់ចិត្ត Marco Rashford ក៏ប៉ុន្តែ គាត់អត់ទាន់យល់ចិត្តម្ចាស់ក្លឹបទេ បាទ បើសិនម្ចាស់ក្លឹបចង់បាន3នាក់នឹងមកឲ្យលេងរួមគ្នាជាធ្លុងមួយបងជឿថា3នាក់នឹងនឹងអាចធ្វើព្យុះធ្វើភ្លៀងឲ្យ Man U បានប្រសិនបើគាត់មិនអើខ្ញុំបងជឿថា Carrick អត់ឆ្លើយអត់សម្ដីគាត់ឆ្លើយទេមនុស្សគាត់ slow ដូចអូលេអញ្ចឹង បាទ ហើយការការការលេងបាល់ការការរៀបរាប់បច្ចេកទេសលេងបាល់គឺគាត់យល់គាត់ធ្លាប់ជាកីឡាករនៅ Man U អញ្ចឹងគាត់យល់អត្តចរិតពួកនឹងច្បាស់ហើយបងគាត់ថា3នាក់នេះគឺស្ថិតនៅក្នុងជាអាវុធគ្រោះថ្នាក់មួយរបស់ Carrick ប្រសិនបើ Man U ព្រមបន្តកុងត្រាឲ្យ Carrick 2ឆ្នាំបូក1ហ្នឹងនៅវែងទៅអំពីលក្ខខណ្ឌលេងគាត់ថាយើងច្បាច់មួយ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 បងប្អូនមិនដឹងថាបងប្អូនគាត់យល់ស្របតាមមនីយល់ស្របតាមឬក៏ដារងយល់ស្របតាមក៏បងដឹងដែរអានេះជាការយល់ឃើញរបស់បងបងអង្គុយសុកសុកបងយល់ឃើញអាកន្លែងហ្នឹងចុះត្រូវទៅទិញចំណាយលុយទិញកីឡាករទៅហើយទិញមកហ្នឹងគេស្មោះមួយយើងអត់ប្រាក់ខែមិនដែរតើត្រូវឆ្លោះជាមួយនឹងសើជារឿងប្រាក់ខែរឿងតម្លៃខ្លួនបាសេឡូណាស្ថិតនៅក្នុង Financial Fair Play បញ្ហានៅឡើយទេ បាទ Rashford ទៅបាសេឡូណាទៅតែបង្ខំគាត់ត្រូវទទួលយករូបភាពថ្មីទទួលការលេងថ្មីទទួលយកអ្នករិះគន់ថ្មីអញ្ចឹងគាត់ត្រូវតែព្យាយាមធ្វើឲ្យបាននៅជាមួយបាសេឡូណាតែប្រសិនបើ Carrick គាត់អាចជោគជ័យជាមួយ Man U បងជឿថា Rashford សឹងតែអូខេក្នុងការវិលត្រឡប់មកឲ្យ Rashford លេខ1ក្នុងការវិលត្រឡប់មក Man U វិញ អូខេខ្ញុំបើខ្ញុំខ្ញុំអត់គិតដូចមកម៉ៅតែបើខ្ញុំគិតអាចលទ្ធភាពដែលមកណាយើងមើលលើបែរជប់មកកាត់ទៀតបងថាលទ្ធភាព3នាក់នឹងមកលុះត្រាតែ Carrick ត្រូវបានត្រាស់ដឹកនាំ Man U បន្តកងត្រាឲ្យជាផ្លូវការពីព្រោះហ៊ានតែបន្តផ្លូវការពី2 3នាក់ហ្នឹងក៏ទុកចិត្តដែរគាត់កក់ក្ដៅដែរ ព្រោះបើខ្ញុំមើលបើ Carrick នៅប៉ុន្តែខ្ញុំថាមិនមកទាំង3ទេអានេះវាជាការគិតរបស់ខ្ញុំ3ហ្នឹងបងសង្ឃឹមថា Rashford មួយឯង បាទ Hojlund ខ្ញុំថាមិនមកទេព្រោះការលក់គាត់ទៅគឺអាចនឹងបានផាត់ដើមជាមួយនឹង Sesko ខាត់តិចតួច Sancho អស់ហើយតែបើ Rashford មកអាហ្នឹងលើក្តីស្រឡាញ់ Rashford ទេគាត់ព្រមមកគាត់ព្រមកាត់ប្រាក់ខែឬក៏អត់ព្រោះកុងត្រាគាត់សល់តិចពិតជាសល់តិចណាមិនសល់ច្រើនទេត្រូវបន្តកុងត្រាតាបន្តកុងត្រាប្រាក់ខែក៏គេត្រូវ adjust តាមនឹងដែរ Sancho ដូចជាមក5ឆ្នាំអស់ហើយ Sancho អស់ឆ្នាំហ្នឹងហើយ 27អី 27 តែខែមិថុនាហ្នឹងគឺរកក្លឹបថ្មីបានហើយបាទអញ្ចឹងខ្ញុំមើលទៅសម្លឹងគឺមានតែ Rashford ទេក្នុងលទ្ធភាពក្នុងការមក ខ្ញុំថាក៏ពិបាក បាទដល់តាមយោបល់បងម៉ៅ ទេតាមការគិតបងបងឃើញថាឥឡូវចេះដល់រ៉េងទេ Rashford បើលួចបាសេហ៊ានឲ្យ30ច្រើនផុតដែរ បាទ អត់លើ35ទេទូវាមែនយូជីមទា35តបាសេអត់ឲ្យទេ បើយើងនិយាយពីទឹកចិត្តកីឡាករបើសិនជាគាត់ត្រឡប់មកវិញតើគូញ៉ាដោះលេខ10ឲ្យគាត់អត់ហើយបើសិនជាពេលគាត់ដោះឲ្យវាអាចនឹងដូច Cavani ដោះលេខ7ឲ្យ Ronaldo ដែរ ត្រូវ គាត់បាក់គូញ៉ាអាចនឹងបាក់ទឹកចិត្តគាត់ថាបាន តើលេខ Rashford ពីមុនលេខប៉ុន្មាន19ទេ បាទ 19បាមូ 19បាមូវាពិបាកកន្លែងហ្នឹងមួយមួយទៀតអឺខ្ញុំខាខ្ញុំគិតថាគាត់អាចនឹងសប្បាយចិត្តច្រើនខ្ញុំចាំបានកាលពីគាត់ទៅលេងនៅ Aston Villa ខ្ញុំធ្លាប់និយាយអញ្ចឹងគាត់ណាទៅសញ្ញាកុងត្រាទឹកងូតសក់មិនសិតពុកមាត់អាគេត្រូវឡាតែតែទៅទៅចុះកុងត្រានៅបាសេអាវធំអីឈូសសក់ស្អាតដូច Sesko អញ្ចឹងបាទខ្ញុំគិតថាគាត់អាចនឹងសប្បាយចិត្តជាមួយជីវិតមួយហ្នឹងបាទហើយមួយទៀតត្រឡប់មកទឹកចិត្តវិញខ្ញុំគិតថាអាចនឹងបញ្ហាបាទព្រោះយើងមើលទៅព្រោះប្រេស៊ីលក៏ចិត្តច្រើនដូចជាគូញ៉ានេះចិត្តច្រើនដូចអាន់តូនី Rashford ក៏ចិត្តច្រើនទៀតអានេះគ្រាន់តែខ្ញុំគិតបារម្ភកន្លែងហ្នឹងទេក៏ប៉ុន្តែបើសួរខ្ញុំថាប្រហែលនេះខ្ញុំចង់មកវិញអត់ខ្ញុំចង់ឲ្យតែ2នាក់ទេខ្ញុំចង់ឲ្យ Hojlund និង Rashford បាទក៏ប៉ុន្តែបើយើងមើលទៅគាត់អាចនឹងពិបាកនៅក្នុងការតម្លាក់ប្រាក់ខែតិចបើ Hojlund ស្រួលនិយាយគ្នាតែ Hojlund យើងអាចបើទោះបីជាគាត់មានភាគរយតិចនៅក្នុងការត្រឡប់មកវិញក៏ប៉ុន្តែ Hojlund គាត់នៅក្មេងដោយដូចគូគាត់និយាយនៅក្នុង TikTok គាត់ហ្នឹងថាអ្នកទាំងអស់គ្នារំពឹងខ្ញុំធ្វើអីខ្ញុំជាក្មេងអាយុ21ឆ្នាំបាទ Hojlund ដូចគ្នា Hojlund នៅមានពេលច្រើនទៀត Hojlund ក៏អាចនឹងនៅ compete ជាមួយ Cisco បានព្រោះស៊ុកស៊ីអត់នៅទេប៉ុន្តែស៊ុកស៊ីចាប់ផ្ដើមមានព័ត៌មានទៅពីឥឡូវឲ្យថាក្លឹបនៅអ៊ីតាលីយើងចូលតិចក្លឹបអ៊ីតាលីបច្ចុប្បន្នចាំតែញញូទិញទេទិញអ្នកណាភ្លាមគេយកស៊ុកស៊ីទៅភ្លាមជាអត់ចាំទេអញ្ចឹងអ្នករីស្រាវបច្ចុប្បន្នមានតែ OB និង Mbeumo បាទអញ្ចឹង Hojlund ត្រឡប់មកវិញក៏អាចមានកៅអីក៏ប៉ុន្តែ វាពិបាកសម័យមែនទែនព្រោះពីរអ្នកត្រូវប្រជែងគ្នាក្មេងៗដូចគ្នាអត់មានអ្នកណាគេផ្ដល់បទពិសោធន៍ឲ្យគ្នាអញ្ចឹងណាបាទចាប់អារម្មណ៍រឿងអ៊ីតាលីចាប់ចាំតាម Man U OK បែបអ៊ីតាលីគាត់បែបគាត់បោះពីយ៉ងប្រាប់គ្នាណាថាអ្នកទិញតែកីឡាករ Man U មកធូធូហើយយកមកលេងបានយើងចាំបានកា Inter យក Ashley Young ទៅ Chris Smalling Mkhitaryan Sanchez ទៅអីចឹងចឹងទៅវិញណាលេងកើតតមកជំនាន់ក្រោយនេះយក McTominay ទៅ Haaland ទៅបាទអញ្ចឹងលេងកើតគេគេបោះប្រយ៉ងនេះហើយយកតែកីឡាករ Man U ទៅលក់ធូធូទៅដល់លេងជួយក្រុមច្រើនអញ្ចឹងដល់យប់សម័យមើលកីឡាករ Man U មានតែអ៊ីតាលីចាប់អារម្មណ៍ដូច Zirkzee 3ក្លឹបឲ្យតែ Roma Inter បាទអ៊ូកាតេនេះក៏អាចទៅអ៊ីតាលីបានដែរបាទអ៊ូកាតេដូចជាចាប់អារម្មណ៍ពី Inter មួយ Roma បាទបាទអញ្ចឹងឃើញអ៊ីតាលីដូចបោះប្រយ៉ងឲ្យគ្នាមកយកតែកីឡាករ Man U ទៅធូធូហើយយកទៅលេងបានខ្លាំងបាទអញ្ចឹងលក់បានថ្លៃទៀតណាលូកាគូមើលបាទអូលូកាគូឡើងអូលូកាគូលក់ទៅ Chelsea លក់មក Man U លក់ទៅ Inter លក់ទៅ Chelsea វិញទៅ Chelsea នៅរងថ្មបាក់ចុងក្រោយ Chelsea នឹងមែនតាទិញលូកាគូអត់យល់មកពេលអត់យល់រឿង Chelsea ទិញលូកាគូដូរគ្រូតាដូរគ្រូទូគ្រូបាទសូម្បីអា Man U ក៏ស្រឡាញ់លូកាគូដែរឃើញប្រយុទ្ធរត់និយាយទៅលូកាគូគាត់បកកែរត់កាត់ខ្សែការពារត្រូវហើយបងបាទជំនាញរបស់គាត់គឺរត់កាត់ខ្សែការពារបាទគាត់មានធំតែគាត់បកកែរត់ខ្សែកាត់ខ្សែការពារយ៉ាងណាក៏ដោយបើតសៃឈាមមិនរត់ទៅបំរើមិនកាត់ឲ្យទេគឺលូកាគូតំណើបដល់ខ្លួនឯងហ្នឹងត្រូវហើយត្រូវលូកាគូចេះឲ្យសំណាងឲ្យ Man U លក់បានរួចខ្លួនវិញឲ្យ Inter សុខចិត្តបងជាដំណាក់កាលតែបានលុយរួចខ្លួនណា Inter គាត់ចាប់ផ្ដើមគាត់ចាប់ផ្ដើមបញ្ចេញពៀនបញ្ចេញពៀន Champions League នេះបានរបស់គាត់ដែរបាទគាត់ចាយលុយហើយបាទបាទអានខមមិនសិនឬក៏យើងបន្តទៅទៀតទៅតមកទៀតអត់អីចុះបងមនីតែរងមុនហ៎ខ្ញុំហ៎ខ្ញុំដល់តែកំពុងនិយាយហើយគឺខ្ញុំបាទបន្តមកអេរឿងរឿងរឿងអីគេរឿង Legend បាទខ្ញុំខ្ញុំមើល Legend ក៏តែខ្ញុំនិយាយតែក្នុងការប្រកួតថ្ងៃប៉ះ Arsenal ទេបាទបើយើងនិយាយពីមុនមកយើងក៏អត់យល់យើងទៅនិយាយមិញហើយទេក៏តែដូចខ្ញុំបញ្ជាក់អញ្ចឹងបាទនៅលើទីលានគាត់នៅតែជា Legend របស់ខ្ញុំទេបាទក៏តែនៅក្រៅទីលានវាមានថ្ងៃខ្លះគាត់មិនមែនទេបាទគាត់ជាអ្នកផ្សេងអញ្ចឹងទៅបាទអឺបើយើងមើលវាចម្រុងចម្រាស់បន្តិចដោយសារតែរូនីក៏ធ្លាប់ប៉ះកីឡាករអឺ Neville គេចែកតួនាទីគ្នាណា Neville Scholes ឥឡូវនេះគេបាត់តួអង្គថ្មីនេះគឺជាអ្នកប៉ះកីឡាករជាពិសេសកាពីតែនហ្នឹងមកបាទហើយដល់ទៅពេល Roy Keane និងអ្នកណាផ្សេងផ្សេងទៀតជាអ្នកវាយប្រហារគ្រូជាពិសេស Roy Keane គាត់ទាំងអស់ហ្មងហើយនៅពីអ្នក Neville បើ Paul Scholes គាត់ផាញ់ទៅលើបុគ្គលមួយមួយគាត់ឆ្លោះគ្នាជាមួយ Martinez មួយអីហ្នឹងទៅហើយមានតួល្អដូចជា Patrick Vieira និង Rio Ferdinand គាត់ជាអ្នកគាត់មិនសូវជានិយាយអីការពារក៏ប៉ុន្តែគាត់ឈៀគាត់អីដូចជាអីគេ Schweinsteiger បាទគាត់ចូលចិត្តឈៀចូលចិត្តអីតាមរយៈប្រព័ន្ធ social របស់គាត់រៀងៗខ្លួនហ្នឹងទៅគាត់តែខ្ញុំចាប់អារម្មណ៍នៅថ្ងៃការប្រកួតខ្ញុំមើលឃើញថាមាន legend Liverpool លោក Jamie Carragher អូបាទលោក Carragher បើយើងមើល Carragher គាត់តែងតែរិះគន់បានថាគ្រូ Man U មួយចរន្តទៅមួយចរន្តគាត់តែតែនិយាយគាត់តែគាត់មានគ្រូថាតែងតាំងជាគ្រូបិសាចក្រហមភ្លាមគាត់តែនិយាយអ្នកនេះមិនកើតអានោះមិនកើត Carrick មិនអាចលើកពានជាមួយ Man U បានទេនៅប្រហែលឆ្នាំក៏ដោយតែគាត់មិនដែលនិយាយពាក្យនេះទៅលើក្លឹបខ្លួនឯងទេគ្រូណាក៏ដោយរបស់ Liverpool គាត់ដែរនិយាយសោះតែបើមក Legend Man U វិញគ្រូណាក៏ Legend Man U និយាយដែរហើយអត់ដែរប៉ះក្លឹបគេទេគឺប៉ះតែក្លឹបខ្លួនឯងហ្នឹងហ្មងតែយប់បញ្ចប់ហ្នឹងគឺខ្ញុំចាប់អារម្មណ៍លោក Jamie Carragher មួយគាត់ប្រសពនិយាយមែនទែនគាត់និយាយគាត់ថាគាត់និយាយទៅសើណាគាត់ទៅសើគាត់នៅបើយើងត្រឡប់ទៅមើលគ្រាប់បាល់របស់ខូញ៉ាបាទគ្រាប់បាល់របស់ខូញ៉ាបើយើងក៏លេចទៅមើលទៅខ្សែការពាររបស់អាសនល6នាក់ច្បាស់ណាស់បើសិនជាខូញ៉ាអូសទៅសុទ្ធនៅក្នុងប្រអប់ប៉េណាល់ទីគឺអត់ចូលចុះហ្មងបាទអត់ចូលចុះហ្មងព្រោះគេត្រៀមចាប់គាត់រួចហើយបាទផុត Zubimendi នៅមាន Gabriel Magalhaes បើហ៊ានតែចូលទៅមុខតិចទៀតដឹងតែគេយកគាត់ហើយក៏ប៉ុន្តែការលេងមានដូចជា Bruno ដែលគេហៅថាអ្នកកាំងនៅកណ្ដាលហើយមួយទៀតគឺ Kobe Mainu ប្រៀបដូចជាគេហៅថា Star Boy អញ្ចឹងពាក្យពាក្យថ្មីៗបច្ចុប្បន្នណាកំពុងតែរះកំពុងតែល្អគេថា player កំពុងតែ inform បានន័យថាគាត់កំពុងតែស្ថិតនៅក្នុងទម្រង់ដ៏ល្អរបស់គាត់មួយ3នាក់ទៅជ្រែកគេ6នាក់គាត់និយាយសរសើរច្បាស់ថាអានេះហើយដែលកីឡាករលេងនៅក្នុងពេលហ្វឹកហាត់ពេលហ្វឹកហាត់លេងចឹងបាទហ្វឹកហាត់3នាក់គូទៅជ្រែក6នាក់តតែបានសុទ្ធបញ្ចូលទីអញ្ចឹងគាត់លើកសរសើរខ្លាំងមែនទែនតាក់ទងជាមួយនឹងអាក្រក់បាល់កន្លែងនេះបាទហើយយើងឃើញមែនគូញ៉ាគាត់សុទ្ធពីក្រៅទៅដបូលទូស្អាតមែនទែនត្រឡប់ទៅអ្នកក៏ Legend បិសាចក្រហមអត់មានអ្នកណាគេសរសើរកន្លែងហ្នឹងហេតុអីបានលោក Carrick Carragher គាត់មើលឃើញគាត់ទៅនិយាយនៅក្នុង show គាត់ទៅ zoom in zoom out អាទទួលប៉ុណ្ណានេះឲ្យគេមើលទៀតបាទ Sky Sport របស់គាត់ហ្នឹងបាទជា legend របស់ខ្លួនឯងបាទទៅជានៅតែរនៅតែរអ្នកតាសើគូញ៉ាសុតមានតា Carrick អូរយគេគាត់គ្រូស្រាប់បាទចង់ថា Carrick ក៏គាត់ជំនាញណាអាកន្លែងអូសបាល់សុតហ្នឹងណាបាទក៏គាត់ធ្វើអានដូចការគាត់នៅជាបំរើ Man U គាត់ក៏មានគ្រាប់បាល់អាចម្ងាយចម្ងាយហ្នឹងច្រើនណាស់ណាបាទបាទហើយឲ្យអ្នកណាគេឲ្យ Roy Keane ទៅសរសើរ Roy Keane មិនមែនអ្នកដែលសុនអញ្ចឹងហ្នឹងទុកកាប់ជើងគេហ្នឹងបាទបាទឥឡូវចេះប្រសិនបើមានអ្នកណាដែលមានជំនាញផងកីឡាករមានយូរឥឡូវមានជំនាញអាឡងមកវ៉ូលេចូលបំស្គោសរសើរឥឡូវត្រូវហើយបងព្រោះគាត់ជំនាញរបស់ស្គោគេហៅថា signature របស់គាត់ហ្នឹងហើយបាទខ្ញុំមើលឃើញ Roy Keane គាត់សរសើរដែរគាត់សរសើរគ្រប់បាល់កន្លែងហ្នឹងគាត់ថាឲ្យគាត់មើលប្រហែលគាត់មើលដែរណាក៏ប៉ុន្តែអ្វីដែលយើងចង់និយាយត្រឡប់មកវិញគឺហេតុអីក៏មិនទៅរកអាចចំណុចអស់ហ្នឹងមកនិយាយខ្លះមកបាទដកស្រង់ពីមកប្រកួតទៅមកប្រកួតវាជួយជោគជួយចែវគ្នាទៅណាតែបើពេលនិយាយត្រឡប់មកវិញមានតែអាមួយផ្លូវទៀតនេះគឺបើសិនជាអាសូមួយសូគាត់គិតតែស្របរហូតគាត់បានអីនិយាយតែណាមើលអញ្ចឹងណាគាត់ចែកសេណាយ៉ូត្រូវហើយគាត់ចែកសេណាយ៉ូគ្នាបាទត្រឡប់មកមួយរឿងទៀតគឺតាក់ទងជាមួយនឹងរឿងការទិញដូរកីឡាករខ្ញុំអត់ប៉ះពាល់ជាមួយនឹង secret midfielder ហ្នឹងអីទេបាទដោយសារតែថ្ងៃមើលថ្ងៃ27សល់តែ4ថ្ងៃទៀតដូចជា delay ដល់ថ្ងៃ1 5ថ្ងៃបាទ5ថ្ងៃទៀតបានយើងបិទបញ្ចប់ តែខ្លាចមែនយូប្រកាសថាអត់ទិញទេខែនេះបាទបាទថ្ងៃបានឈប់និយាយហ្មងបាទក៏ប៉ុន្តែខ្ញុំត្រឡប់មកវិញគឺបើសិនជាមិនទិញគឺគ្រោះថ្នាក់មែនទែនឥឡូវយើងមើលមិញគាត់ទៅមួយបាត់10សប្តាហ៍បាទអញ្ចឹងអ្វីដែលខ្ញុំព្រួយបារម្ភបំផុតហ្នឹងគឺអត់ point ទៅលើប្រកួតណាមួយទេគឺចាប់ពីប្រកួតនេះទៅបើសិនជាគាត់មិនទិញហើយគិតតែយករឿងផ្សេងផ្សេងដូចយករឿងការចរចា Palmer យកមកសន្យាជាមួយអ្នកគាំទ្រអូខែខែខែ7ខែ8នឹងទិញហើយបាទ Baleba ឬក៏ Anderson អីចឹងទៅគឺដឹងតែទិញអ្នកគាំទ្រមិនបាច់បារម្ភទេអានេះវាជារឿងដែលពិបាកទទួលយកមែនទេបើយើងអ្នកគាំទ្រទម្រង់លេងនិយាយទៅព្រោះបើយើងសម័យមើលបើលេងថ្ងៃប៉ះ Fulham ឬក៏ថ្ងៃប៉ះ Spurs ថ្ងៃប៉ះ Newcastle ខាងមុខសុក Kobe មេនោះរបួសមួយ10សប្តាហ៍ដែរទៅប្រកួតមុខទៀត Casemiro របួសមួយទៀតអញ្ចឹងមានន័យថាខ្សែបម្រើរបស់បិសាចក្រហមនៅសល់ Bruno Ugarte Kobe ទៅតែឧទាហរណ៍អញ្ចឹងណាយក Jack Fletcher បាទ Jack Fletcher អញ្ចឹងទៅយើងត្រឡប់ Jack Fletcher ដូចនៅស្ដាំទេបាទយើងត្រឡប់ទៅក្រោយវិញបាត់ខ្សែកីឡាករប្រមាណអ្នកនេះបើយើងនិយាយទៅសម័យទៅគាត់នៅតាំងជំនាន់តាហើយបើយើងដឹងស្រាប់ហើយទម្រង់គាត់ពួកគាត់លេងមិនបើសិនជាអត់មានអ្នកជំនួសណាអញ្ចឹងខ្ញុំរាល់ថ្ងៃគឺខ្ញុំអត់ខ្វល់ថាអ្នកណាគេមកទេ NDD ក៏បានលោកសុខឆេក៏បានឬក៏ Angel ក៏មែនអ្នកណាទេឲ្យតែបានម្នាក់មកវាគ្រាន់បើជាងអត់គាត់ថាមានគ្រាន់បើជាងអត់បើសិនជាគេនិយាយថាទិញ Palmer និងទិញNDD ឥឡូវនេះខ្ញុំសុខចិត្តយក NDD បាទយកធ្វើម៉េចបានបំរើម្នាក់ទៀតមកឲ្យវាបានថាសុវត្ថិភាពព្រោះអ្វីដែលយើងមើលឃើញបើអ្វីដែលយើងកំពុងតែឃើញរាល់ថ្ងៃគឺវាអត់សុវត្ថិភាពទេបាទហើយយើងសាកសម័យមើលទៅគ្រាន់តែយើងមួយអាទិត្យលេងម្ដងហើយចុះ15ប្រកួតទៀតពិបាកខ្លាំងមែនទេឥឡូវនេះដល់គូបាត់បង់នេះយើងក៏មិនជាបញ្ហាចោតដែរព្រោះពីបងប្អូនយើងគាត់គេហៅថា over reaction បានន័យថាគាត់រៀងជ្រួលជ្រើមដោយសារតែគាត់ទៅប្រសុទ្ធពីរគ្រាប់ជាប់គ្នាពីរប្រកួតជាប់គ្នាបើពីមុនមកគាត់លេងដូចចេញលេងដូចចេញរបួសមួយឆ្នាំទៀតអត់មានណាខ្វល់ដែរក៏ប៉ុន្តែគាត់ទៅតែបង្ហាញខ្លួនល្អរបួសភ្លាមបងប្អូនយើងគាត់ថារៀងភ្ញាក់ផ្អើលបន្តិចបាទអញ្ចឹងវាមើលអត់ឃើញទេក៏ប៉ុន្តែខ្ញុំមើលឃើញដូគូនេះរបួសតាំងថ្ងៃមេធាបាទព្រោះថ្ងៃប៉ាអាសណលហ្នឹងគាត់រត់ដួលគាត់ឈឺ hamstring គាត់មកបាទអញ្ចឹងយើងមើលឃើញបាទហើយកីឡាករយើងក្បួនរបស់លោក Carrick នេះដូចបងទៅលើកឡើងមកអញ្ចឹងអត់ងាយដូរកីឡាករអាចនឹងកីឡាករពិបាកបន្ស៊ាំបន្តិចបាទអត់ហ៊ានសម័យថានៅពេលដែល Mason Mount គាត់ចូលមកគាត់របួសនៅពេលដែលកីឡាករដែល aggressive ដូចជា Cunha គាត់ចូលមកជំរើសដំបូងទៅដែរអាម៉ាត់ឬក៏អម្បាមូទៅទៀតអាហ្នឹងយើងដល់ពេលហើយបាទដល់ពេលហើយសំបីតែ Bruno ថ្ងៃមុនក៏របួសដែររបួសបាទអញ្ចឹងហើយខ្ញុំបើយើងត្រឡប់ទៅមើលកាលវិភាគចាប់ពីខែ2ទៅគឺយកអត់ទាន់អស់គ្រោះកាយទេនៅ Spurs Liverpool Spurs ដីយើងដែរ Aston បាទ Aston ដីយើងបាទដីយើងក៏ប៉ុន្តែក្រុមហ្នឹងគឺក្រុមដែលគាត់ថាក្រុមដែលឃើញ Man U ហើយចង់តែឈ្នះចង់តែឈ្នះ Man U ហើយយើងពិបាកសម័យនៅពេលដែលយើងថាបាត់បង់កីឡាករទៅវាបាទអានេះគ្រាន់តែជាការព្រួយបារម្ភបើសិនជាអត់ទិញក៏ប៉ុន្តែបើមើលទៅវាអត់ដូចជាអត់ទិញមែនបាទច្បាប់នៃកីឡាបាល់ទាត់ត្រូវតែដូរឥឡូវយើងមើលសើឥឡូវដែលឆ្នាំណាគាត់អត់យកកីឡាករមកហើយប៉ែបក៏ដូចគ្នាដែរបើមិនដូរទេគេចាប់ក្បួនបានគាត់បានថា we need to shake គាត់និយាយប្រាប់ Fernand ខ្ញុំនៅចាំពាក្យហ្នឹងគាត់ថា ឥឡូវយើងមើលជាក់ស្ដែងខែមករាគាត់ទិញមកពីរគាត់ដឹងថាគាត់ខ្សោយគាត់ទុនដែរណាគាត់ទិញត្រូវហើយបាទគ្រាន់តែគុណភាពអា prime របស់គាត់ពីមុនហ្នឹងវាខ្លាំងជាងគាត់យកមកនេះអត់មានអ្នកជំនួស Kevin De Bruyne ឥឡូវគាត់បាត់ David Silva គាត់មាន Kevin De Bruyne ឥឡូវបាត់ Kevin De Bruyne គាត់សង្ឃឹមថា Cherki នេះមកប្រសើរប៉ុន្តែ Cherki មកត្រូវការពេលដែរមានទាំង Cherki មានទាំង Mamos ហ្នឹងមករបួសប៊ីតាត្រូវតែខ្ចីជើងទៀតប៉ុន្តែមកសុទ្ធចូលអញ្ចឹង Man U នេះដូចតែរកនិយាយកីឡាករវាសល់តាំងពី Ten Hag សល់តាំងពីសូខ្យាមកទៀតហេតុអីនៅអានេះខ្ញុំនៅឲ្យតែរលក់ចេញឲ្យតែរទិញកីឡាករថ្មីពួកហ្នឹងខំលេងជាពិសេសអាអីគេ2ឆ្នាំជាប់នេះ Man U ត្រៀមរុះរើកីឡាកររហូតទៅដល់10រូបណាពួកហ្នឹងលេងល្អបណ្ដោយលោកសហ្នឹងបាទលេងល្អបណ្ដោយដល់លុតលោកសហ្នឹងមកក្បាលមកហើយល្អឥឡូវនេះយើងចាប់ដើមអូខេកុំខ្ញុំនិយាយថាបើសិនជាគ្រូមកចុចថាម្នាក់ហ្នឹងលេងមិនកើតត្រូវតែលក់តាមគាត់ទៅពួកអីបើម្នាក់ហ្នឹងនៅយូរហើយវាមានគេលេងមិនដែរហើយដល់មកឥឡូវលេងល្អខ្ញុំដូចខ្ញុំនិយាយទម្រង់ល្អអូខេទៅសារប៉ុន្តែកីឡាករនេះគឺត្រូវការបន្ថែមត្រូវការផ្លាស់ប្ដូរព្រោះអីអត់ទុកចិត្តបានទេបាទឌូគូនេះរបួសដោយការពីគូញ៉ាមកដំបងអញ្ចឹងខំលេងរត់រត់រត់តរបួសសរសៃពោះសម្រាប់មែនសម្រាប់2 3អាទិត្យដូចគ្នាបាទអញ្ចឹងមានសេរីហើយហ្នឹងគេចង់ឲ្យមានគុណភាពគឺកីឡាករលេងដូចអញ្ចឹងតែលេងបានពីប្រកួតឃើញរបួសឌូគូមួយចុះបើលេងប្រកួតក្រោយប្រឹងអញ្ចឹងទៀតប្រកួតក្រោយប្រឹងអញ្ចឹងទៀតមិនដឹងថារបួសអ្នកណាដូចតែរងនិយាយមើលមិនឃើញឌីសាន់ត្រូរបួសមួយទៀតធ្ងន់ម៉ាក់ខ្វើមួយទៀតទៅបែវបដ ாய் បាទកំពុងល្អផងអញ្ចឹងវាបាត់អាហ្នឹងគេហៅថាតាមយថាកម្មហើយគាត់ថាអត់អីលេងសតថាពៀននឹងមួយដើម្បីរកពៀននឹងរកកៅអីតំបន់អឺរ៉ុបទៅឆ្នាំក្រោយបើតែរបួសទៀតអាហ្នឹងធ្វើមិនដឹងកម្មហើយណាមួយទៀតយើងចេះសួរថាថ្ងៃហ្នឹងមែនយូលេងមិនកើតសោះយើងអត់ដឹងផ្ទៃក្នុងវាមានបញ្ហារបួសវាមានបញ្ហាខ្ជិលរត់ដែរអាខ្ជិលរត់វាដែលយើងនិយាយថាកីឡាករដែរទម្រង់ដែរអាប្រកួតមុនល្អចឹងវ៉ាប្រកួតនេះលេងមើលមិនយល់អញ្ចឹងមើលអត់ដឹងបន្ទោសអ្នកណាអញ្ចឹងយើងក៏មិនដឹងរកចំណុចតែមិននិយាយកើតដែរប៉ះជាមួយ Fulham នៅចុងសប្តាហ៍ថ្ងៃអាទិត្យថ្ងៃថ្ងៃមួយនេះបងប្អូនរំពឹងថា Man U នឹងលេងល្អតែបងរំពឹងហ្នឹងណាដូចគ្នាបងគិតថា Man U នឹងលេងល្វើយហើយទុកកម្លាំងព្យាយាមលេងល្វើយបើប្រឹងបុកពេកអាចដាច់មាត់បាទគាត់ទុកគិតថាគាត់ទុកកង់ទី2ច្រើនបាទចាំមើលបងនិយាយថានឹងលេងល្វើយហ្មងខុសពីលេងជាមួយ Arsenal ខុសពីលេងជាមួយ Man City ទោះបីជាលេងជាមួយ Arsenal Man U ល្វើយមែនប៉ុន្តែ Man U លេងអត់ error ទេ5គ្រាប់ដែល Man U សុទ្ធបញ្ចូលទីទៅលើ Man City និង Arsenal ដែលបុកចូលបាន5គ្រាប់នោះសិតតែជាបាល់បច្ចេកទេសទាំងអស់អត់មានបាល់ក្វែមក្វាមដូច Arsenal ទេអត់មានទេហើយយើងឃើញមើលពុកប៉ពុកប៉វាយកែងអូនហ្គោលហើយកវែងក្វាមនេះហៅថា super goal របស់គេអាកវែងក្វាមណា super goal បែបកវែងក្វាមបើន័យថា Arsenal គឺប្រឹងអស់អាកន្លែងគេប្រឹងបើក្នុងអា game super គឺឡើងដល់លេខ5ហើយបាទគឺខ្លាំងហើយគាត់ប្រើ set piece ដែលជាអាវុធសម្ងាត់គាត់ហ្នឹងប្រឹងមែនតើទៅបានមួយគ្រាប់តាមស្មើហ្នឹងហើយ Man U ទប់មែនតើហើយបើថាទប់គេឡើងជាប់ដែរណាបើធ្លាយហ្នឹងចុងក្រោយ3-2ថ្ងៃហ្នឹងមានអារម្មណ៍ថាសាកាលេងដូចកីឡាករមានរបួសអញ្ចឹងណាសាកា10ប្រកួតមកហើយដូចជាដូចរត់តបានមួយគ្រាប់ទេ13ប្រកួត12 យកកូរ៉េ11គេលីត្រូសាតម៉ានគេលីម៉ាទីណាលីលីទៀតអាហ្នឹងតែអាហ្នឹងជារឿងអាសនលប៉ុន្តែអាសនលប្រយ័ត្នសុទ្ធជោគខ្សែការពារណាបើ set piece ហ្មង set piece អញ្ចឹងប្រកែតែគេនៅតែឈរលេខ1អញ្ចឹងបច្ចុប្បន្ននៅតែលេខ1ប៉ុន្តែដាច់តែ4បន្ទួយមិនទាន់សុវត្ថិភាពទេអញ្ចឹងប៉ុន្តែអ្នកខ្ញុំឃើញប្រកួតប៉ះ Man City អ្នកសុទ្ធចូលមានឌូគូអឹមបាមូសុទ្ធចូលមិនអូសុទ្ធកាត់ចូលអឹមបាមូគេកាត់ស្រូហើយគាត់សុទ្ធជើងឆ្វេងផ្ទះហ្នឹងអញ្ចឹងលោកសុកឈែលោកសុកឈែលោកខេរិចគាត់ដូចប៉ះអាសនលអញ្ចឹងណាត្រូវបាញ់ពីចង្ងាយបាញ់ហ្មងព្រោះគាត់ដឹងកីឡាករដូចគ្រូញ៉ាដូចប្រូណូដូចអមប៊ូបាញ់បានគឺបាញ់យកទៅក្បាស់4ក្បួនខេរិចដូចក្បួនសើត្រង់ថៃបំរើមានសិទ្ធបាញ់លើដបូទូច្រើនម៉ោនេះនេះសិតតែអ្នកបាញ់ណាបាទប្រូណូគ្រូញ៉ាសិតតែអ្នកបាញ់ណាតែយើងសម័យតើថ្ងៃលេងជាមួយ Fulham Carrick នឹងប្រើតម្រងដដែលអត់បងគាត់ថាអាចដូរក៏មានដូរគូរបួសគូរបួសក៏ដូរហើយ Sesko ដែរតិចដាក់ Malaysia ចូលទៅមិនទេក៏ដាក់សដដែលគាត់ថាខ្ញុំកាច់4 4 2មាន Malaysia នៅមុខឬក៏សនៅមុខទៅគាត់ឃើញសាកលបងយកអឹមបាមូមកឆ្វេងដាក់ Sesko លេងឬក៏គាត់សាកលបងយកម៉ោនចូលទុកអឹមបាមូទុកអីដូចបងនិយាយថាតង់ទី2ទុកប្រើកម្លាំងអញ្ចឹងទៅអាហ្នឹងគាត់អាចប្រើអញ្ចឹងដែរព្រោះអីបើមើលតាមអារម្មណ៍កីឡាករ Man U នេះគឺអារម្មណ៍គាត់គឺកំពុងតែទុកចិត្តលើខ្លួនឯងខ្លាំងហើយ Man U បនតែលេង Fulham ស្អែកណាបាទព្រោះអីអារម្មណ៍នេះគេអារម្មណ៍ពូ control បាទតែអារម្មណ៍ពូ control នោះតែមានអំនួតវាខ្លាចតា ភ្លេចខ្លួនខ្ញុំបារម្ភតែមួយចឹងទេតែបើមើលលើកីឡាករបច្ចុប្បន្នអឹមបាមូគូញ៉ានេះខ្ញុំអាចកំថាមិនមែនជាកាណាឆូក៏មិនមែន Rashford ដែរក៏មិនមែន Sancho ដែរពួកគាត់ពីរនេះគឺស្រេចឃ្លានហើយមិនមែនជាអ្នកហ៊ឺហាអ្នកអីទេដូចអឹមបាមូនេះគឺមើលទិញមកដំបូងអ្នកគ្រប់គ្រងមិនពេញចិត្តទេថាថ្លៃទៅអីប៉ុន្តែឥឡូវឃើញគុណភាពរបស់គាត់គាត់ល្អគ្នាមកពីតំបន់អាហ្វ្រិកបាទមួយទៀតមកពីតំបន់អាមេរិកខាងជើងខាងត្បូងសត្វតែសត្វតែមិនមែនអ្នកធូធាទេសេរីប្រេស៊ីលអាសង់ទីនសត្វតែអ្នកមកនៅម្ដុំភូមិស្បុកចាបអ្នកនៅម្ដេញហ្នឹងបែបបែបអញ្ចឹងណាបាទហើយអ្នកនៅសេរីអាហ្វ្រិកយើងដឹងហើយបាទមានដឹងហឹកហាក់ល្អឆោតឆាយដូចនៅស៊ីវិល័យនៅអឺរ៉ុបនៅអាមេរិកវាអត់ខុសទេអញ្ចឹងអត្តចរិតរបស់ពួកគាត់អាការចាយវារបស់ពួកគាត់សិតតែមានបាទតាមលទ្ធភាពយើងជាក់ស្ដែងដូចតែវេគាត់តែនិយាយហើយបាទបាទគាត់មិនមែនគាត់មិនមែនថាគាត់មិនស្រឡាញ់លុយប៉ុន្តែគ្រួសាររបស់គាត់12គ្រួសារត្រូវការគាត់ជួយដើម្បីយកចេញពីតំបន់អនាធិបតេយ្យហ្នឹងមកឲ្យនៅតំបន់មួយដែលអាចរៀនចេះដឹងជ្រៅជ្រះជួយតពូជគាត់បានហ៎បាទបាទ12គ្រួសារដែលត្រូវទទួលបន្ទុកដោយតែវេតើបើគាត់មិនទៅទាត់ឲ្យចិនយកស៊ីប្រាក់ខែនៅចិនបានថ្លៃតែគាត់បានពីណាប្រាក់ខែទុំជាប់ទេបាទតែបើជំនាន់ហ្នឹងមានអារ៉ាប់តែវិញមិនទៅអារ៉ាប់ទៀតបាទបាទបាទអញ្ចឹងនៅតំបន់ខាងហ្នឹងវាអត់សូវស៊ីវិល័យឯសំបីតែកីឡាកររបស់ Newcastle Gamere បាទដូចជាលេខ10ប្រហែលនេះឃើញទៅលេងបាល់អត់មានអីទេឪពុកបើកតាក់ស៊ីបដាដឹងកូនមកនេះមកដប់កូនទៅហាត់បាល់រត់តាក់ស៊ីយកលុយឲ្យកូនដល់ម៉ោងចេញយកកូនមកផ្ទះវិញឲ្យរត់តាក់ស៊ីទៀតកូនឯងត្រូវតែប្រឹងតាអនាគតគ្រួសារយើងគឺពឹងទៅលើកូនឯងបាទផ្ដាំបណ្ដាំឪពុកអាហ្នឹងគាត់និយាយនៅក្នុងសន្និសីទសារព័ត៌មានដូចតកតងមួយលេខ39របស់គាត់ដូចហ្នឹងហើយ39របស់គាត់មានអត្ថន័យមកភ្លេចបាត់ល្មមធ្លាប់ទៅប្រវត្តិលេខ39លេខឡានការលេខឡានអីគាត់ហ្នឹងហើយហើយដូចជាមើលសាឌីយ៉ូម៉ាណេការដែលគាត់មកលីវើពូលនោះទៅបារាំងអរគុណអ្នកសារព័ត៌មានចិនទៅដែលឲ្យតែថតគាត់មកប៉ុស្តិ៍ផ្សព្វផ្សាយនោះបាទសិតតែកំសត់បាទអញ្ចឹងมันគាត់មានលុយមានអីគាត់ទៅជួយមន្ទីរពេទ្យជួយសាលារៀនគាត់មិនភ្លេចខ្លួនណាបាទគាត់ភ្លេចខ្លួនទេនៅអឺរ៉ុបអត់ទេបាទគឺពួកគាត់កើតឡើងនៅក្នុងសង្គមស៊ីវិល័យគាត់មាន burger មាន pizza ញ៉ាំគាត់មកវ៉ាគាត់មាន burger គាត់មានរត់ចិញ្ចឹមចូលរៀនបាទសឹងតែដូចគេមិននិយាយថានៅអឺរ៉ុបក្មេងអត់សូវដឹងគុណម្ដាយដោយសាររត់អ្នកចិញ្ចឹមហ៎បាទខុសអត់ទេគេអ្នកខ្លះគេនិយាយថានៅអឺរ៉ុបក្មេងនៅអឺរ៉ុបនៅអាមេរិកគេមិនសូវដឹងគុណម្ដាយពីព្រោះក្មេងហ្នឹងរត់ចិញ្ចឹមបាទបាទអញ្ចឹង Man U ចង់បានកីឡាករប្រភេទអញ្ចឹងកុំហ៊ឺហាតែបើថាដូចថ្លៃតិចក៏ដោយតែកុំហ៊ឺហាអញ្ចឹងឲ្យពេលឃើញមកជំនាន់ក្រោយនេះគាត់ចាប់អារម្មណ៍តែអាហ្វ្រិកហើយនិងពីឡាទីនពេលច្រើនណាហើយជាការចង់បានពីអ៊ីនោះទេអ៊ីនេះទេអ៊ីនេះទៅមើលផ្ទាល់អញ្ចឹងណាចង់បានអញ្ចឹងខ្ញុំមើលលីវើពូលលេងយ៉ាងមុនណាអង់គ្លេសមានអ្នកខ្សែការពារម្នាក់គាត់អង់គ្លេសបាទរួចប៉ុណ្ណឹងសិតតែមកពីនងទាំងអស់បាទគេចាប់ផ្ដើមកែប្រែណាបាទគេខ្លាចដែរទី1ប្រាក់ខែទី2ឲ្យប្រាក់ខែខ្ពស់ចាប់ផ្ដើមឆ្មើងឆ្មៃទៅពេលអញ្ចឹងវាប៉ះពាល់ទៅដល់មិត្តរួមក្រុមដែរបាទរួមអង់គ្លេសម្នាក់ដាក់ដើម្បីកូតាទៀតណាកូតាមើលហេតុមកខ្វាយមើលតែសំណាងដែលមកខ្វាយគាត់មានឆន្ទៈវិញបាទសរសើរគាត់លូកសគាត់មានឆន្ទៈវិញកាចឥឡូវប៉ាម៉ោនក៏រៀងសគុតសគុំដែរអត់ទៅអីគេហៅថា flashy អត់អីទេបាទគាត់អ្នក slot slot បាទហើយបើរឿងដែលរងនិយាយថា Man U ទិញខូលប៉ាមកបងអត់មានចាប់អារម្មណ៍អីហ្មងបាទរឿង Man U គ្មានចាក់កោវិស័យចែកដូចមកយ៉ាងបាលេបាមួយអារឿងមែនយូចាយលុយ100លានទិញអត់ជឿហ្មងហើយដូចខូលប៉ាមើផុតកុងត្រាមួយ Chelsea 2027ហើយ33 2033អីបើ Chelsea លក់មិនថោកណាហើយមែនយូអត់ទៅយកលុយទិញចឹងនេះដូចបងអញ្ចឹងអ្វីដែលអាចបញ្ចូលបានហើយឡាន់ Rashford អីហ្នឹងបញ្ចូលទៅ Sancho អន់គ្នាអន់អត្តចរិតប៉ុន្តែគុណសម្បត្តិគ្នាវាមានច្រើនគ្នាអន់តែអត្តចរិតមួយទេបាទបើយើងយកអត្តចរិតជាមួយនឹងគុណសម្បត្តិវាបូកចូលគ្នាទៅគុណសម្បត្តិ Sancho វានៅលើអត្តចរិតតែដល់ពេលអត្តចរិតគាត់ភ្លាវវាទៅវ៉ាអាគុណសម្បត្តិគាត់អស់បាទដល់ប៉ិតពួកគាត់បើ Carrick អាច2ឆ្នាំបងជឿថាអាចក្នុងចំណោម3អន់ណាស់ស្អុយបំផុតក៏មួយដែរបាទអត់ទេហារីព្រោះយើងមិនត្រូវខាង Sir Jim ក៏គេគ្មានកម្រងចាយលុយចឹងដែរ កាត់តែកីឡាករកាត់តែបុគ្គលិកអីបើរឿង Palmer នេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងក៏ខ្ញុំមិនថាមានអីរៀបរាប់ទេក៏ប៉ុន្តែវាចេញជាគេហៅថា reaction ហេតុអីបានឥឡូវហ្នឹងបងមនីទៅនិយាយមកអញ្ចឹងហេតុអីបានរឿងហ្នឹងវាចេញពីរដងហើយពីរដងបើយើងសង្កេតទៅអានអត្ថន័យហ្នឹងអត់មានអីប្រែប្រួលរឿងបាលីបាចេញយ៉ាងដដែលបាទតែបាលីបាជារឿងពិតបាទខ្ញុំហ៊ាននិយាយបាលីបាជារឿងពិតបាលីបាបើដល់ខែមិថុនាខែកក្កដាដែលអាចទិញកីឡាករបានហ្នឹងគាត់សល់ត្រឹម65ទៅ75លានបាទដែលគេវាតម្លៃចេញពីតាមកុងត្រារបស់គាត់សែកមែនយូពេញចិត្តចុះឡើងណាតែនៅ Chelsea បាត់នៅ Man City បាត់នោះដូចសេមិនយូអញ្ចឹងព្រោះកីឡាករដែលមើលយើងមើល3នាក់ដែលលេចធ្លោបំរើកដាលហើយវ័យសបាគ្នាវ៉ាតុនហ្នឹងគេចែកហើយលីភូគេយកហើយបាទ Elliot Anderson ណា Postco អីណាឲ្យយកប៉ុន្តែកុំភ្លេចថាតើ Man U ហ៊ានអត់ Man City គេគេគេភ័ញទៅ Man City ហើយអញ្ចឹង3រូបហ្នឹងបាលីបាគេភ័ញ Man U ហើយ Man U ចង់បានបាលីបាមុនពីអ្នកនោះទៀតពីរអ្នកហ្នឹងទៀតបាទអញ្ចឹង3អ្នកហ្នឹងគឺជាមុខសញ្ញានៅរដូវក្តៅនេះតែ Man U គេបានបញ្ជាក់ហើយ Man U បញ្ជាក់ទេលោក David Austin ក៏បញ្ជាក់ហើយថា3រូបហ្នឹង Man U យក2ពីរណាក៏ដោយតែយក2គេមាន200លានគេយក2អាហ្នឹងខ្ញុំមិនធានាសុវត្ថិភាពថាយកបានទេប៉ុន្តែគេធានាថា2ហ្នឹងរឿងបាលីបាតែដូចរឿង Palmer ខ្ញុំនិយាយចូល Palmer តិចខ្ញុំក៏មិនជឿថា Man U ទៅទិញ Palmer មកដែរទិញជឿតែ100លានអត់ជឿទី1សាច់រឿងដូចគេសរសេរអញ្ចឹងថា Palmer មិនសប្បាយចិត្តនៅជាមួយ Chelsea ទេហើយអាមួយរយៈនេះក៏គាត់មិនបានសូវលេងដែរឥឡូវថាគាត់របួសចោះហើយ Palmer ជាអ្នកគាំទ្រ Manchester United ទាំងគ្រួសារគាត់ក៏ជាអ្នកគាំទ្រ Manchester United Idol ក៏ជា Wayne Rooney អញ្ចឹងគេយករឿងពីរហ្នឹងចូលគ្នាបាទរឿងវាមានពីរខ្ញុំគិតថាទី1 Palmer គាត់ធ្វើរឿងហ្នឹងឲ្យផ្ទុះឡើងឲ្យអ្នកកសែតផ្ទុះឡើងដើម្បីឲ្យគាត់មានវិជ្ជាប្រយោជន៍ភាពឡើងវិញបាទហើយបើរឿងហ្នឹងវាបានទៅតាមអ្វីដែលវាគេហៅលំហូរដែលគាត់ចង់បង្ហូរវាចេញទៅហ្នឹងដឹងដល់ Man U ហើយ Man U មានអារម្មណ៍ថាអាចលទ្ធភាពទៅបានក៏បំពេញក្តីសម័យរបស់គាត់ដែរហើយក៏គេបានបញ្ជាក់ថាគាត់មិនទៅ Man City វិញទេក្រោមការដឹកនាំរបស់លោក Pep Guardiola បើមើលលើលុយបច្ចុប្បន្ននេះ117លានផោនគេគុណតាមកុងត្រាគាត់ហ្មង2033ហើយការ Chelsea ទិញមកតែ42លានផោនទេបាទអញ្ចឹងអាហ្នឹងប៉ុន្តែ Chelsea មួយ Man U តែងតែធ្វើ transfer ដោះដូរគ្នាបានច្រើនលើកច្រើនសារដែរអានេះមិននិយាយថារំពឹងយក Palmer មកឯង Palmer ចាញ់តែច្រាបគេតែរហូតណាបាទ Palmer មកបច្ចុប្បន្ននេះក៏មិនមានតំបន់លេងដែរបើគាត់លេងតំបន់ Bruno ឬក៏គាត់លេងស្លាប់វានឹងបាត់ម៉ោននឹងអាចរបូតម៉ោនម៉ោន Man U អាចលក់ចេញដែរបើសិនជាយក Palmer មកអានេះខ្ញុំសម័យប៉ុន្តែបំភ្លេចរឿង Palmer គ្រាន់តែរឿងចេតនា Palmer ផ្ទុះនេះគឺជារឿងដែលខ្ញុំអាចនិយាយថាចេញពីដូចបងនិយាយមួយខ្ញុំគិតហើយតែបងនិយាយហើយគេថាជាការបន្លប់ពីការសន្យាពី Man U ដែលថាទិញខ្សែបំរើសម្ងាត់ឬក៏ទិញអីយក Palmer មកថាអូឥឡូវខ្ញុំបំភ្លេចណាចាំយក Palmer មួយទៀតខ្ញុំថាជាចេញមកពី Palmer ដែលធ្វើឲ្យខ្លួនឯងមានទីផ្សារឡើងវិញហើយគំរាមកំហែងដល់ Chelsea ផងដែរបាទ បើខ្ញុំនិយាយអត់ទាន់អស់ទេបាទតើតើមួយរឿង Palmer នេះចំណុចមួយទេដែលខ្ញុំអត់ជឿព័ត៌មាននេះសោះណាដោយសារតែបើសិនជាយើងមើលការពីដល់អត់ជឿដែរបាទដោយសារតែពីអាទិត្យមុនដូចជាលោក Chris Weller ឬក៏លោក Lautaro Vidal អរ៉ប Dawson ESPN តែលើកនេះអ្នកសរសេរគឺលោក Samuel Lucas ហ្នឹងហើយបានគាត់សរសេរឡើងវិញខ្ញុំទើបតែដឹងរឿងទេគាត់ទើបតែឈប់ពី Manchester Evening News គាត់ទៅសរសេរឲ្យ The Sun ហើយអត្ថន័យដែលគាត់សរសេរចេញមកហ្នឹងគឺដដែលអញ្ចឹងបានន័យថាព័ត៌មានពីអាទិត្យមុនមកដល់ឥឡូវវាដដែលវាមានផ្លាស់ប្ដូរបើសិនជាអ្នកសរសេរដដែលហើយមានពីររឿងផ្សេងគ្នាអូអាហ្នឹងតើអាហ្នឹងវាចាប់ផ្ដើមមានដំណាក់កាលដំណាក់កាលដោយការយើងតាមដានលោក Jacob Ben លោក David Ornstein ក៏អាប់ដេតរឿងមករហូតណាក៏ប៉ុន្តែលោកបងភ្លើងតាម ABA Mobile អាចឈ្នះ BYD Sealion N5 និងទឹកប្រាក់40,000រៀល Samuel នេះគាត់សរសេរជាន់គេពីរដងទេបាទនេះបើយើងនិយាយឲ្យលម្អិតណាបាទសូម្បីលោក Fabrizio ក៏ផុសហ្នឹងក៏ដាក់ប្រភព The Sun ដែរគាត់អត់ដាក់ឈ្មោះអ្នកសរសេរទេដាក់ប្រភព The Sun ពូហ្នឹងប្រហែល The Sun គេឲ្យលុយច្រើនជាងមិនគាត់ចេញពី Manchester មកទៅលទ្ធភាពមកវានៅតែមានតែមិនមែនឆ្នាំនេះមិនមែនឆ្នាំនេះដល់អត់ហើយឆ្នាំក្រោយរត់តែអត់ទៀតអាចតែ2ឆ្នាំទៀតចុះអាចបាននឹងមកបើយើងត្រឡប់ទៅផ្លូវអាចទៅរួច Chelsea ការទិញដូរកីឡាករមានខ្វល់ទេអត់ខ្វល់ទេឲ្យតែគាត់បាទឲ្យចិត្តឲ្យឥឡូវគាត់ទិញខ្សែឲ្យគាត់ចិត្ត8លក់បាត់លើអញ្ចឹងគាត់ដែរស្ដាយអីគេគាត់ដែរស្ដាយទេស្ដាយប៉ុណ្ណឹង Mount Harvard អីហ្នឹងគាត់លក់ Mount លក់ឲ្យ Man U បានថ្លៃហ៎បាទលក់ Mount របួសឯងលេងមួយខែរបួសសឹង4ថ្ងៃ4អាទិត្យអីហ្នឹងហើយគាត់បើនិយាយកាលពេលហ្នឹងទៅគាត់អង់គ្លេសហើយគាត់ម្ចាស់ Champions League បើយើងត្រឡប់ទៅវិញ60លានវាស័ក្តិសមដែរបាទគាត់មាន credit របស់គាត់មិញឃើញបងប្អូនច្រើនដូចជា Brother វងបងប្អូននៅក្នុង YouTube អីសិតតែមានគំនិតអត់ខុសពីគ្នាយើងប្រហែលទេតាក់ទងនឹងរឿង Sancho គេគាំទ្រ Rashford ជាមួយនឹង Haaland បាទមើលបងមើលមកប្រាវមិញទៅក្នុង YouTube នៅលើ Facebook គេគាំទ្រ Rashford ជាមួយនឹង Haaland តែគេអត់គាំទ្ររឿង Sancho ទេតែពិត Sancho គឺអារឿងអត្តចរិតហ្នឹងដែលធ្វើឲ្យបងប្អូនគាត់មានការមើលចិត្តហើយណាមួយគាត់ធ្វើស៊ីពេកគាត់ធ្វើស៊ីនេះធ្វើស៊ីនោះរឿងប្រាក់ខែគាត់មកឲ្យលេងអត់គាត់ធ្វើដូច Gareth Bale អញ្ចឹងបាទអង្គុយចាំតែស៊ីប្រាក់ខែអញ្ចឹងធ្វើឲ្យអ្នកគាំទ្រខ្មែរយើងអ្នកគាំទ្រស្រុកគេគាត់មិនសូវសប្បាយចិត្តទេអញ្ចឹងមតិរបស់ពួកគាត់ភាគច្រើនគឺគាត់ចង់ឃើញ Rashford ជាមួយ Haaland មកលេងឲ្យ Carrick វិញមកលេងណាក៏ដោយសំខាន់ឲ្យតែ Carrick បានកុងត្រា2ឆ្នាំដើម្បីទុកចិត្តបើ Carrick អត់មានអាកុងត្រាហ្នឹងទេ Rashford ដឹងតែអត់មិនមកហ្មងពីព្រោះគាត់អញតិចយកគ្រូណាមកទេអញបាយបិណ្ឌបាយបាតទៀតបាទពងឲ្យយ៉ាប់ផងពងឲ្យព្យាយាមសម្របខ្លួននៅអេស្ប៉ាញផងឥឡូវយើងក៏លេចមើលខមមិនបន្តិចបាទភារមប៊ុនបងម៉ៅអើយខ្ញុំអត់ចង់ឲ្យ Rashford និង Sancho តែបើ Haaland មកកីឡាករមានទឹកចិត្តបាទ Haaland មកកជើងគ្នាចង់ឲ្យយក Cole Palmer និង Julian Alvarez Julian Alvarez Julian Alvarez បាទមែនយូមានកម្រងទិញទេយ៉ងបុនដូចខ្ញុំប្រាប់យេនម៉ៅកាលមុនថាគ្រូមែនយូជាជនជាតិអង់គ្លេសបានល្អបាទមែនយូគួរអូនិយាយចុះឡើងចង់ភ្លេចសឹកស៊ីនេះមែនយូគួរយក Rashford មកហើយលក់សឹកស៊ីព្រោះ Rashford ក៏លេងប្រយុទ្ធកដាបានល្អដែរឃើញបងប្អូនខមមិនមួយទៀតណាគាត់ថាប្រសិនបើ Michael Carrick បានកុងត្រា2+1មែនណាគាត់នឹងយក Greenwood នៅតែគ្មានផ្លូវរឿង Greenwood ហ្នឹងគេប្លុកនៅអង់គ្លេសគេប្លុកជាក់គេមិននិយាយទៅចេះដល់រាបណាក្រុមនារីគេដកញ៉ាត់ចេញអាហ្នឹងហើយក្រុមបាល់ទាត់នារីអង់គ្លេស1បាទក្រុមនារីបាល់ទាត់ Man U 2បាទអាចនឹងក្រុមនារី Basketball ក្រុមនារីបាល់ទះអីណោះបើនិយាយទៅគឺក្រុមនារីហ្នឹងគឺគាត់សម្លេងគាត់ខ្លាំងណាបើសិនបើពួកគាត់នៅតែប្រើនៅតែដាក់ញ៉ាត់ដដែលអត់ដកញ៉ាត់ចេញវិញហ្នឹងគឺ Greenwood នៅតែមិនអាចមកអង់គ្លេសវិញបានបើខ្ញុំពិតជាស្រឡាញ់ Greenwood ហើយជំនាន់សូខ្ជាដែលមិនសូនសាញទេមួយជើងចូលរហូតប៉ុន្តែគាត់បានចាក់ចេញហើយគាត់មានរឿងមានអីចឹងហើយប៉ុន្តែ Man U ក៏បានចងក្នុងការលក់គាត់ដែរបានន័យថាលក់ទៅចំណេញបាន40 50បាទ40គាត់បាន40ណាបាទបាទអញ្ចឹងបើខ្ញុំថាបំភ្លេចគាត់ចោលព្រោះអីគាត់ល្អសម្រាប់យើងហើយគាត់អត់តបានសាងអីដែលដូច Rashford Sancho Rashford រៀងធ្លាក់វិញណាគាត់អត់ទេតែគាត់ទៅជោគជ័យនៅម៉ាក់សៃមកអីខ្ញុំសម្លឹងឃើញថាឲ្យគាត់ទៅណ Real ឬ Barca ឬក៏ Bayern អីទៅហើយ Man U ក៏ចំណេញលុយពីនឹងដែរព្រោះអានេះគេហៅថាយើងស្គាល់គ្នាបាទនិស័យយើងវាមានតិចជាមួយគាត់មិនអ្នកណាអ្នកសាងគឺគាត់ហើយយើងទៅចង់យកគាត់មកវិញពិតជាចង់ឥឡូវខ្ញុំនិយាយដូច Ten Hag ពិតជាចង់យកមកតាំងជំនាន់ហ្នឹងតែយកមិនបានតែម្ដង FA វាឆ្លង FA គេហ្នឹងគឺធ្ងន់ណាស់សហព័ន្ធបាល់ទាត់របស់អង់គ្លេសគេហ្នឹងគឺច្បាប់អង់គ្លេសគេតឹងណាមិនហើយជាពិសេសគឺ gender ហ្នឹង gender ស្រុកគេខ្លាំងណាស់មិនមែនលំទេណែទៅកូរ៉េអានេះបងប្អូនកូរ៉េបងប្អូនកូរ៉េនៅក្នុង comment YouTube នៅក្នុង comment Facebook មើលបាទជួយឲ្យថែមមកដូចអាថ្ងៃយើង live អញ្ចឹងណាបងនិយាយរឿងនារីនៅកូរ៉េបន្តិចនារីមនីឯងដែលទៅដែលឃើញមានប្រសិទ្ធភាពបន្ថយការឈឺចាប់និងគ្រុនក្តៅវាបញ្ចេញចោលពីរាងកាយអ្នកក្នុងរយៈពេល24ម៉ោងបានដល់500មីលីក្រាម នារីយើងជនជាតិណាដោយខ្មែរក៏ដោយនៅនេះយើងសម្លឹងដេញបាទសម្លឹងដេញមើលបាទតែធ្លាប់អត់ ហើយមើលដែរប៉ុន្តែមើលមកមួយផ្លែតទេមើលគេយូរអត់កើតទេដល់រងដែរអត់ទេបងអត់ដែរនៅកូរ៉េបើយើងមើលឲ្យដេញមើលអញ្ចឹងជាប់គុកគេប្តឹងគេប្តឹងបត់អីបងបាត់មើលគឺគឺបើនិយាយទៅគឺយើងបំពេញគេហ្មងទេតែយើងមើលតាមតាមមើលដូចអាផ្ដំទៅដល់ជាប់គុកកូរ៉េហើយផឹងរៀនកូរ៉េដែលជាប់ហើយចុះយន្តហោះទៅបាទនេះគេនិយាយប្រាប់បងឯងគេថាទៅកូរ៉េបើយើងមើលមួយភ្នែកលេងធម្មតាគេលេងមើលធម្មតាប៉ុន្តែបើយើងមើលសឡក់បែបស៊ីសាច់នារីហ្នឹងគឺនឹងប្រាប់លីឲ្យចាប់យើងដាក់គុកតែមានផុសតាងអីបើអត់មាន record ហ៎យើងអត់ដឹងថាសិទ្ធគេវាដល់កម្រិតណាគេចុះអាយើងគិតវាមិនដែលចុះបងគេចង់ធ្វើបាបយើងគេចោទយើងសឡក់ទៅមិនជាប់គុកអស់យើងអត់ដឹងថាគេវាមានអាកម្រិតណាអញ្ចឹងមិនថាឲ្យបងប្អូននៅក្នុងនេះដែលកំពុងតែនៅកូរ៉េឧទាហរណ៍មកមើលជួយឲ្យបន្តិចមកតើរឿងនឹងវាពិតមែនអត់បញ្ជាក់បើសម្លឹងធម្មតាអូយស្អាតហ្នឹងណាអីតែបើសម្លឹងបែបសឡក់សម្លឹងតាមអញ្ចឹងគុកហើយគុកហើយបាទអានេះចាំមើលបងប្អូនមើលត្រូវអត់អនារីកូរ៉េមើលគេមិនបានទេថតកាន់តែមិនបានទៀតអាចគេប្តឹងគេទឹកកាត់រូបកាត់រូបកាត់រូបលេងធម្មតាណែសុំឲ្យថតរូបគេប្តឹងទៀតណាអញ្ចឹងទៅកូរ៉េយ៉ាអូឡើងទៅខ្ញុំនៅខ្មែរខ្មែរសប្បាយមើលគេក៏បានអូសប្បាយអត់អីអត់ចាំមើលនេះមើលសប្បាយយើងមើលទៅមិនមានទោសមិនមានទោសអឺយើងគាត់តែមើលមានទោសអោនរហូតណាឃើញអ្នកខមមិនបដាបដានៅក្នុង YouTube នេះ Kim Min Woo គាត់ថា Man U គួរតែចំណាយពេលបណ្ដោះថ្នាលចំនួនក្រោយវិញល្អជាងដូចសើបណ្ដោះថ្នាលអញ្ចឹងតែពិត Man U បណ្ដោះរាល់ថ្ងៃតាគេបណ្ដោះរហូតហ្នឹងប៉ុន្តែធម្មតាថ្នាបណ្ដោះ100នាក់ឥឡូវដូចយើងនិយាយអញ្ចឹងដូចគុណខ្មែរ100នាក់បានម្នាក់ហ្នឹងបាទដូចគ្រូពេជ្រសុផាន់ឬគ្រូណានិយាយប៉ុន្តែខ្ញុំសម្លឹងគ្រូផាន់មិន100ផងគាត់ថា1000នាក់បាទ1000នាក់បានមួយបានមួយហ្នឹងគឺគាត់តឹងហើយហើយដូចព្រេងវាសនាម្ដងមកដូចគេហៅអ្នកមានបុណ្យណា1000ឆ្នាំមកម្ដងញ៉េដូចនេះឥឡូវនេះខ្ញុំមើលអត់មានយុវជនរាជការណាដូចរាជការនេះត្រូវយុវជននេះត្រូវព្រោះឥឡូវយើងមើលទៅ Ten Hag មិនសូវជាចេញយុវជនចេញមកម៉ៃនូមកមួយមួយឯណាអាហ្នឹងមួយមួយពីដូច Rashford មកដូច Van Gaal មាន Rashford មកមួយមានមកមួយទេតែអាហ្នឹងវា DNA មកហ្មងចូលហាត់ហ្មងប៉ុន្តែយុវជនរបស់គាត់នេះឥឡូវនេះគាត់ទិញមកប្រមូលចូលគ្នា Gabriel Gabriel Heaven Leon Leon គាត់ទិញមកMatento បាទ Kairuni នេះហ្នឹងក៏ចូលមកទេណាគេទៀត OB ឃើញទេអញ្ចឹងអាយុប្រហែលគ្នាទេនៅអុយ18លើក៏លុកខ្លាំងណាអញ្ចឹងពេលគាត់ប្រម៉ូតមកមកសបកមកឈុតគាត់មក19 20មកទាំងអស់ហ្មងហើយខ្លាំងទាំងអស់ខ្ញុំបាទមែនយូឈ្នះអាសនៈដោយសារភ្នំប្រុសភ្នំស្រីតាចុះមិនឈ្នះអាសនៈក្រុមនារីមិនទម្លាក់ក្រុមនារីអាសនៈឡើងទៅវគ្គពាក់កណ្ដាលដីព្រាត់អាពីនវត្តដូចជាអី FA ហ្នឹងហ៎ FA ហើយបងមិនទៅសេសង្ឃឹមថាសំណាបយកដីស្រីយកប្រុសបាទខ្ញុំឃើញគាត់ពង្រឹងយុវជនគឺត្រង់ចំណុចជាមួយរបស់បងប្អូនមើលហើយបានគាត់អត់ឲ្យ Darren Fletcher នៅទៅបាទនាំតែខាតលុយខាតអីជាមួយ Carrick គឺ Catcher Fletcher Fletcher គាត់មានភារកិច្ចធំមែនទេបាទនៅជាមួយនឹងយុវជនរបស់គាត់បាទអញ្ចឹងគឺត្រូវហើយគេកំពុងតែទៅមុខហើយបាទឆ្នាំក្រោយអាចនឹងមកឲ្យអ៊ុយ18ដូចជា Gabriel JJ ហ្នឹង JJ Gabriel ហ្នឹង4 10ឆ្នាំ5 10 6 10ហើយចូល7 10នេះគាត់ហ្នឹងណាបើមិនមានអ្នកណាប៉ះពាល់អារម្មណ៍គាត់ឬក៏ទៅចាក់រកគាត់ណាគាត់ជាមួយនឹង Kaironi នេះមកមួយស្ដាំមួយឆ្វេងបាទ Kaironi នេះគាត់លេងជាប្រយុទ្ធចុះអាអូនសៀអីគេកូន Johnny Osia នេះ Sielesi Sielesi មិននៅលេងនៅ Roll Greenwood មករ៉ូលអ្នកឥឡូវខ្ញុំចង់និយាយថាមកជុំគាត់ហ្នឹងណា11អ្នកគាត់ហ្នឹងគឺខ្លាំងស្មើដៃគ្នាហើយគាត់ប្រមូលទិញមកហើយខ្ញុំថាបំរើការពារខ្ញុំស្រឡាញ់អូនម៉ាលីនោះសេគូកូនេរៀងស្គមតែໄວប៉ុន្តែលេងអត់ចេះហត់ទេហើយលុញបកែអាស្តាអាហ្វ្រិកអាជន់លុញបាល់អាធ្វើលុញឲ្យគេលេងនៅលើដីក្រហមអាស្តាយលុញអីគាត់ហ្នឹងណាបាទបើសិនជា Carrick ដឹកនាំបងជឿថាគាត់នឹងយកក្បាច់សើមកដដែលតាក់ទងទៅនឹងប្រមូលយុវជនម្ដងមួយបាទរឿងហ្នឹងពិតជាធ្វើហើយនេះជាការជំរុញរបស់ Innes Group ហើយក៏ជាចេតនាក្នុងការសេវលុយដែរត្រូវហើយ3រឿងចប់ជាមួយអាសនលក៏អត់សម្រាកទេគាត់ទៅអង្គុយមើលអុយ18 trend លេងទៀត ការងារគាត់គឺផ្សារភ្ជាប់ជាមួយ U18 អញ្ចឹងប្រហែលជាមានគម្រោងឯថាតើឆ្នាំក្រោយគេដាក់គម្រោងថាត្រូវ select U18 2រូបទៅ3រូបចូលឈុតធំអញ្ចឹងគាត់ត្រូវទៅមើលតាមព័ត៌មានដូចជាខែមុនបងបក3រូបបាទ3រូបខ្ញុំការពារថ្លើមជាមួយ Levelin ដែលជារបាំងការពារថ្លើមដ៏មានប្រសិទ្ធភាពអញ្ចឹងមាន Zilise គេនោះទៅបាទមាន Gabriel JJ នេះគេអាច JJ 5 10ឡើយនេះបងមើលដូចជា 6 10បាទ6 7 10ចូលបានហើយអត់មាន JJ ទេក៏អត់មាន Martin ដែរក្នុងនោះដូចជាមានកីឡាករ2នាក់មកពី League Championship ដែលមិនយុដាក់ខ្ចីជើងណាទី1លេងនៅ Sheffield Wednesday អូ Harry Amass ហឺ Harry Amass អីនឹងអីគេនឹងអ្នកចាំទីមួយទៀត Koyer ហើយ Koyer មាន3នាក់មានអ្នកចាំទីម្នាក់បំរើប្រយុទ្ធម្នាក់ដូចជាខ្សែការពារម្នាក់ចាំទី Vitek Direct Vitek Vitek នឹងអាចយកមកសិនបាទលក់ពីលក់ Bayern លក់ Bayern អត់ចម្លែកទេអាម៉ាស់ហើយនឹង Koyer នេះព្រោះគាត់លេងឈុតធំតាំងពី Ten Hag មកម្លេះតាំងពី Ten Hag អញ្ចឹងគាត់ចេញគេឲ្យគាត់ចេញនេះដើម្បីទៅយកបទពិសោធន៍ហើយមកវិញគឺលេងឈុតធំមកដោយអាម៉ាស់នេះល្អតែកាលពេលដែល Ten Hag ដាក់គាត់ហ្នឹងគាត់នៅស្ទើរលេដាក់ប៉ះសាឡាស់ប៉ះអីប៉ុន្តែពីមើលពីលបឿននិងកម្លាំងចិត្តនិងការក្រោះរបស់គាត់ល្អគាត់លេងត្រូវមួយដូគូណាបាទបាទបាទតែបញ្ហាមួយគឺកម្ពស់រាងកាយរបស់គាត់ទេប៉ុន្តែបើការរត់អីរបស់គាត់បានអញ្ចឹងសុកគេឲ្យគាត់ចេញហ្នឹងមិនមែនចេញហ្នឹងឲ្យអត់កៅអីលេគឺដើម្បីទៅពង្រឹងសមត្ថភាពគឺមកចូលឈុតធំហ្មងពេលដែលគាត់ទៅអ្នកដែលជំនួសតំណែងគាត់នៅ U18 គឺ Leon កាលខ្ញុំឃើញព័ត៌មាន Leon ដាក់ខ្ចីជើងតែ cancel វិញមកលេ U18 បាទគេអត់ទៅឲ្យខ្ចីជើងអញ្ចឹងនៅពេលដែលគេសម្រេចថាអាម៉ាស់ត្រូវតែទៅក្រៅសិនអញ្ចឹង U18 ដែលគាត់កំពុងតែលេរាល់ថ្ងៃហ្នឹងហើយគាត់ឡើងមកឈុតធំម្ដងម្ដងគេដាក់ Leon ហើយហើយនឹង Heaven តែឥឡូវ Heaven គាត់ដូចជាជាប់នៅជម្រើស11ជម្រើស11ឈុតធំហើយបាទអញ្ចឹង Leon គឺមានពេលពង្រឹងមួយឆ្នាំ Leon នៅនឹងមួយឆ្នាំពីរឆ្នាំអាចថាឆ្នាំទី3ដោយអាម៉ាស់អញ្ចឹងចូលយកមកលេងហើយចៃជើងហើយមកវិញគឺអាចបើមានសមត្ថភាពល្អចូលឈុតធំអូនេះគេខមមិន YouTube មកនេះនេះ Vitik អ្នកចាំទីអ្នកចាំទី Harry Amass និងមួយទៀត Koyer បាទ Koyer ហ្នឹងគឺតាំង Ten Hag ដាក់ហើយតាំង Amarin ដាក់គាត់ទៀតប៉ុន្តែជន់ជើងនេះតែមិនគេឲ្យគាត់ចេញហ្នឹងគឺល្អហើយគេឲ្យចេញជើងចេញទៅល្អពេកណាអាម៉ាស់កម្ពស់ដូចស្មាកូប៊ីម៉ៃនូជាមួយអាម៉ាត់អីគាត់ល្អិតល្អិតតែខ្សែការពារលឿនឆ្វេងលឿនបាទយើងមើលថាលោកឆយើងមើលអីគេបោះមែនធី Foden ណាអត់ទេខាងស្ដាំ Walker បាទ Walker ក៏មិនខ្ពស់ហ្មងដែរតែពួកគាត់មានធំធំបាទតាន់តាន់បាទអត់នេះមាន brother ម្នាក់គាត់ថា Shia Lasi មិនមែនជាកូន John Oshie ទេបាទខ្ញុំស្មានតែកូនដែរពីព្រោះឃើញ Shia ដូចគ្នាឮធ្លាប់ថា John Oshie ហ្នឹងក៏យកកូនឲ្យហាត់យុវជននៅ Man U ដែរអាចនឹងមានបង Carrick ក៏មានដែរបាទ Legend ពីចឹងគាត់ដាក់នៅ Man U បាទឃើញ brother ម្នាក់ក៏សួរថាតើលេងជាមួយ Arsenal ជើងទី1និងជើងទី2ណាល្អមើលជាងជើងទី1នៅល្អមើលជាងល្អមើលជាងជើងទី1បុកបុកបុកបាទជើងទី2ចាំមើលជើងទី1 Man U លេងល្អជើងទី2បាល់គេគ្រប់គ្រងចុះតែយើងយក3បន្ទុកខ្ញុំមើល Man U លេងអីយើងលេងណៃអស់គ្នានៅហ្នឹងខ្ញុំមើលមើលចង់សើចវិញដែរតែកាលពេល Man U អាណាទៅអីធ្វើទៅដូចមកទៅនេះហើយបុកបុកបុកចាប់តែអត់បុកឲ្យទៅវិញទៅអត់អត់អត់ស្លន់ស្លោតែអ្នកស្លន់ស្លោគឺអត់ស្លន់វិញស្លន់មកទៅស្ដាំទៅឆ្វេងទៅស្ដាំទៅឆ្វេងសុទ្ធពីចង្ងាយអត់មិនសូវបាទអូ Endrick រាយកវិញហើយអូតែសម័យអូមែនតាគាត់ចង់និយាយឯង Endrick ទៀបតែល្អត្រូវហើយអូខេបាទ Endrick មកអង់គ្លេសសិនមកអង់គ្លេសសិនបានបានបានគេគេចេញ certificate ទទួលស្គាល់ណាដោយដូច Julian Alvarez មកអង់គ្លេសសុទ្ធល្អទៅក្លឹបផ្សេងជោគជ័យអញ្ចឹងគាត់ដើរទៅណាក៏ជោគជ័យដែរ YouTube comment comment មែនទេ YouTube ស្រួលជាងបង comment ច្រើន YouTube គេលាក់ប្រវត្តិបាននៅ Facebook លាក់បានចុះ Facebook មុខប៉ិតឈ្មោះប៉ិត YouTube គេមានដាក់មុខដែរបើឃើញតែតដាក់រង Facebook ចង់50ហើយណាយ៉ាងនិយាយថា profile ហ្នឹងហើយ Facebook នេះ Facebook ទុក share អញ្ចឹងណាបងបាទអញ្ចឹងថាហ្នឹង Facebook យកអា share comment ក៏បានដែរហើយដូចអ្នកទាយបងឯងចង់100នាក់មុខដដែលហ្នឹងទាយយកអាអ្នកទាយអ្នកទាយមុខដដែលទេបាទអត់អីទេខ្ញុំក៏ស្រឡាញ់អាម៉ាស់ហ្នឹងតាំងពីគាត់នៅ Ten Hag ថាគាត់នៅស្ទើគាត់នៅអាយុគាត់បទពិសោធន៍ទេអញ្ចឹងយកគាត់មកវិញបាននេះសុយយកមកឥឡូវនេះក៏បានដែរបើសិនគេឲ្យយកមកហីអត់ទេអត់ទេមកកុងត្រាមរដូវកាល Toby Collyer ឥឡូវគឺពួកគាត់ពងរបួសតែអាម៉ាស់យកមកវិញតចប់ណាអាម៉ាស់ទៅទៅអាម៉ាស់ទៅទៅទេបាទទៅទៅទេ Collyer ពងនៅសម្រាប់នៅដូចជាសម្រាប់នៅ Carrington បាទក៏តែអាចនឹងទៅវិញ Collyer នេះអាច អាចនឹងប្រសើរបើ style គាត់លេងអី Carrick អាចជួយគាត់បានក៏ល្អដែរប៉ុន្តែត្រូវការកម្លាំងខ្លាំងមួយទៀតបាទជួយបើនិយាយសរុបមកវិញ Carrick គាត់អាចដឹកនាំ Man U បានប៉ុណ្ណេះគឺជារឿងមួយដ៏ជោគជ័យគាត់នឹងអាចដឹកនាំ Man U ជោគជ័យម្លងត្រឹម10ប្រកួតក៏ប៉ុន្តែសំណាងហើយដែលជើងជុំទី1គាត់ផុតទៅហើយសល់ជុំទី2អត់ទាន់មានអ្នកណាស្គាល់គាត់ច្បាស់ទេការដឹកនាំគេអញ្ចឹងគ្រូនីមួយៗនៅកវេមកវាមការលេងរបស់ Most people over 40 will enter 2026 still using ChatGPT like Google. Don't be one of them. Watch this instead. So this is how I became the most Carrick ហ៊ានតែដដែលដូចចូលអូឡេអញ្ចឹងគេនឹងចាប់ទម្រង់បានឥឡូវសាក់ទៅលេងជាមួយអាសនលម្ដងទៀតមើលអាចយ៉ាប់ជាងអាសនលដោយសារអីគេអាចចាប់ទម្រង់បានច្រើនជាងមុនគេចាប់អូឡេបានខ្ញុំនិយាយឲ្យត្រង់អូឡេទម្រង់គាត់មកល្អទៅហ៎បើគេដូរកីឡាគាត់សំខាន់គឺកីឡាករថ្មីអីគាត់គេដូរឲ្យគាត់ទម្រង់ដដែលប៉ុន្តែគុណភាពកីឡាករវាលឿនជាងមុនលឿនជាងមុនចាប់គាត់ក៏ចាប់ឡើងជាប់ដែរប៉ុន្តែករណីដែលចាប់ជាប់គឺមិនព្រមដូរកីឡាករឲ្យគាត់ដូចឥឡូវដូចតាប៉ែបគេចាប់គាត់បានខ្លះដោយសារគុណភាពកីឡាករគាត់ធ្លាក់ដោយសាររបួសហើយគាត់ដូរកីឡាករមកវាអត់ fit ដូចអាមុនឥឡូវតើអ្នកណានិយាយរឿងចង្វាក់ទីគីតកាទៀតដែលគេខ្លាចគ្មានអ្នកណាខ្លាចទៀតទេទីគីតកាគេយល់អំពីរបៀបចាប់ហើយអញ្ចឹងបានជាលោកប៉ែបមួយឆ្នាំទៅមួយឆ្នាំដល់ថ្នាក់ខែមករានេះផ្លាស់ប្ដូរក៏គាត់ទិញកីឡាករដើម្បីបើគេចាប់ទម្រង់បានគាត់ហើយគាត់អត់មានកីឡាករថ្មីទៀតអញ្ចឹងកីឡាករហ្នឹងវាទៅណារួចទេបាទអញ្ចឹងដូចពីគ្នា Carrick គាត់អាចដឹកនាំ Man U ត្រឹម10ប្រកួតអីអាចពិបាកដៃគូផ្សេងពិបាកសម្រាប់គាត់ក៏ប៉ុន្តែប្រសិនបើគាត់នៅតែប្រើកីឡាករដដែលលេងដដែលកីឡាករលេងអត់មានទៅមុខទេមានតែថេទៅក្រោយតាមវ័យឲ្យគាត់អញ្ចឹងប្រសិនបើគាត់អត់ធ្វើខាង Man U អត់ធ្វើរឿងហ្នឹងទេដូចនឹងលំនាំជាមួយនឹងអូឡេអញ្ចឹងបាទអានេះអ្វីដែលយើងមើលឃើញទាំងអស់គ្នាហើយដោយសារ Carrick គាត់មកទៅគាត់យល់គាត់ធ្លាប់ដឹកនាំអញ្ចឹងគាត់បានរបស់សល់ផងគាត់យល់របៀបលេងផងគាត់ជា DNA ជា legend មួយអញ្ចឹងគេនៅគោរពឲ្យតម្លៃគាត់ច្រើនណាហើយណាមួយគេស្គាល់គាត់បាទដោយតារងឯងដែលពីមុនគេមិនស្គាល់ឥឡូវគេស្គាល់ហ្នឹងទៅស្រែអ៊ំពូមិញស្គាល់ដែរហ្នឹងអញ្ចឹងមិនថាណានៅពេលដែលគេមិនស្គាល់យើងគេមិនសូវហៅយើងទេយ៉ាងហ្នឹងអ៊ំជំរាបសួរហើយមកយូរដល់ពេលទៅអ៊ំអញចាំសួររឿងមែនយូរយូរនេះហេបាននិយាយគ្នាឆ្ងាយទៅវាអញ្ចឹងណា